Oh,
យពីអាលុខ្វេងបំរងខែឆ្នាំទៅអតតជើងខ្វេងផងរបស់ហ៊ុនកោនខ្លួនខ្មែរលុខ្វេងខាងលើរបស់ហ៊ុនកោនលុខ្វេងខាងលើរបស់បំរងខ្វេងឆ្វេងទៀតអតតតែសូរិយាអាយ៉ាไปแค่นั้นเนี่ยก็หายไป